ហ្នឹងហើយសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមកបរៀនអ្នកនរគ្នាតទៅជាមួយនឹងមេរៀនទី1តទៅជាមួយនឹងអឺការរៀន C++ programming ចឹងចំណុចដំបូងដែលយើងត្រូវដឹងពី C++ programming ហ្នឹងទីមួយយើងត្រូវដឹងពីនិយមន័យរបស់វាសិនក៏ដូចជា basic ហើយនិង syntax របស់វាចឹង C++ ហ្នឹងគឺជាភាសាមួយដែលត្រូវបានគេចាត់ទុកថាជាភាសាគ្រឹះសម្រាប់តែអ្នកចង់ចាប់ផ្ដើមសរសេរកូដជាលើកដំបូងហើយវាបានភ្ជាប់ជាមួយនឹងគ្រឹះនៃការសរសេរកូដដូចជា variable control statement loop statement function និង array ជាដើមហើយលើកនេះទៀត C++ ក៏មានគ្រឹះមួយចំនួនទៀតដែរដូចជា OOP ដែល OOP នោះមានន័យថា Object Oriented Programming ចឹងហ្នឹងគឺយើងប្រើសម្រាប់បង្កើត project ក៏ដូចជាការប្រើប្រាស់ class ហើយនិង object ចឹងខាងក្រោមនេះគឺជា syntax របស់ភាសា C++ អឺចំណុចដំបូងយើងត្រូវទៅសេសញ្ញាក្នុងជុំនេះមកយើងទៅសេវាថា include ហើយនៅក្នុងសញ្ញាធំតូចបិទបើកនេះគឺយើងទៅសេវាថា IO stream ដែលអានោះវាគឺជា header file សម្រាប់ store ទុកកូដរបស់យើងហើយបើសិនជាយើងទៅសេជាភាសាផ្សេងអាហ្នឹងវាអាច syntax ក៏ដូចជាការទៅសេហ្នឹងវាខុសពីហ្នឹងហើយបន្តមកទៀតពាក្យថា using namespace std អញ្ចឹងកន្លែងនេះវាសម្រាប់ឲ្យយើងវាអនុញ្ញាតឲ្យយើងបង្ហាញក៏ដូចជាបញ្ចូលនៃកូដរបស់យើងក៏ដូចជាវានៅពេលដែលយើងបញ្ចូលកូដហើយគឺវាបង្ហាញកូដរបស់យើងមកវិញអញ្ចឹងកន្លែងហ្នឹងវាគ្រាន់វាចង់មានអីអញ្ចឹងអញ្ចឹងបន្តមកទៀតយើងសេពាក្យថា in main ហើយ in main នេះយើងត្រូវបើកនឹងបិទវងកញ្ចក់បន្តមកយើងត្រូវបើកបិទគ្នាបហើយបន្តមកទៀតយើងត្រូវទៅសេពាក្យថា return 0អញ្ចឹងតើតើជាមួយនឹង syntax របស់ C++ គឺវាមានប៉ុណ្ណឹងដែលយើងអត់អាចសេខ្វះមួយណាបានទេហើយកន្លែងចំណុច statement នេះគឺជាកន្លែង block នៃ code ដែលយើងសម្រាប់យើងទៅសេក៏ដូចជាយើង run ហើយនឹងយើងសម្រាប់នឹងយើងបញ្ចូលនិង output វាចេញមកជាដើមអញ្ចឹងអញ្ចឹងដើម្បីទៅសេ code C++ program mini បានយើងត្រូវមានកម្មវិធីមួយគឺកម្មវិធី Dev C++ ក៏ដូចជាកម្មវិធី VS Code តែបើសិនជាយើងសម្រាប់តែយើងរៀនលើកដំបូងយើងអាចទៅសេនៅក្នុងកម្មវិធី Dev C++ នេះទៅវាស្រួលវាងាយស្រួលសម្រាប់យើងវាអត់សូវស្មុគស្មាញដូច VS Code អញ្ចឹងកម្មវិធីយើងអាចទៅតម្លើងមកនៅក្នុង Chrome ក៏ដូចជានៅក្នុងកម្មវិធី Microsoft អីជាដើមអញ្ចឹងចំណុចដំបូងយើងត្រូវចូលក្នុងនឹងមកហើយបន្តមកទៀតវាចេញផ្ទាំងបែបហ្នឹងហើយយើងយកពាក្យថា file ហើយយើងយកពាក្យថា new តបមកយើងយកកន្លែងពាក្យថា source file អញ្ចឹង shortcut វាគឺ control បូកនឹងអក្សរ n ហើយយើងទៅសេ syntax របស់វាមកគឺក្បាលកន្លែង library របស់វាហ្នឹងគឺកន្លែងដែលយើងរៀនមិញហ្នឹងគឺ include ហើយ IO stream បន្តមកទៀតគឺ using namespace ហើយ std បន្តមកទៀតយើងសេវាថា in main ហើយយើងបើកបិទគ្នាមកយើងទៅសេវាថា return 0អញ្ចឹងកន្លែង return 0ហ្នឹងមានថាគឺវាសម្រាប់បញ្ចប់នៃកូដរបស់យើងអញ្ចឹងបើយើងនៅពេលយើងទៅសេកូដកន្លែងនេះហើយដល់ពេលវា run កូដនឹងចប់ហើយគឺវាបញ្ចប់វាបញ្ចប់អូតូហ្មងវា run ម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតទេអឺអញ្ចឹងអឺដើម្បីទៅសេកូដបានយើងត្រូវទៅសេពាក្យពាក្យសម្រាប់ដែលយើងឲ្យឲ្យកូដយើងដែលយើងទៅសេឲ្យវាបង្ហាញមកវិញហ្នឹងគឺនៅក្នុងភាសា C++ គឺយើងប្រើ C ឲ្យហើយបន្តមកទៀតយើងប្រើសញ្ញាអឺធំនេះពីរដងមកសញ្ញាធំជាងហ្នឹងយើងយើងប្រើពីរដងហើយបន្តមកទៀតយើងត្រូវបើកនៅធ្មេញកណ្ដុររបស់យើងធ្មេញកណ្ដុរគេហៅថាសញ្ញា double quote ឧទាហរណ៍ថាខ្ញុំចង់ឲ្យវា run នៅកូដដែលយើងឲ្យវាចេញពាក្យថា hello world អញ្ចឹងបើសិនជាខ្ញុំចង់ឲ្យវា print print ពាក្យថា hello world នឹងចេញមកគឺយើងត្រូវទៅសេកូដរបស់យើងនៅក្នុងសញ្ញា double quote ហើយបន្តមកទៀតចុងក្រោយគឺយើងត្រូវប្រើយើងត្រូវបិទសញ្ញា semicolon អញ្ចឹងសញ្ញានេះគេហៅថាសញ្ញា semicolon អញ្ចឹងមានន័យថាសញ្ញានេះវាដូចជាសញ្ញាខណ្ឌរបស់យើងដែរសម្រាប់បញ្ចប់នៃកូដរបស់យើងអញ្ចឹងគ្រប់នៃការសរសេរកូដទាំងអស់គឺយើងអត់អាចខ្វះសញ្ញាហ្នឹងបានទេគឺយើងនៅពេលដែលយើងសរសេរកូដចប់ហើយយើងត្រូវតែបិទសញ្ញាហ្នឹងដើម្បីជៀសវាង error ចឹងឥឡូវយើងធ្វើការ run មកយើងយកកន្លែងនេះមកដែលមានន័យថាកន្លែង compile ហើយនឹងពាក្យថា run អញ្ចឹងយើងចុចកន្លែងហ្នឹងមកបន្តទៀតយើងត្រូវ save file របស់យើងអញ្ចឹង file សម្រាប់ save file ហ្នឹងយើងចង់ដាក់ឈ្មោះអីក៏បានដែរយើងស្រួលចំណាំយើងដាក់ថា listen to អញ្ចឹងទៅហើយយើងចូលពាក្យថា save ចឹងវាកន្លែងកូដរបស់យើងវាចេញមកហើយគឺវាចេញពីថា hello world ពាក្យដូចទៅពាក្យដែលយើងសរសេរហ្នឹងចឹងវាអត់មាន error ទេអ្វីដែលសំខាន់ហ្នឹងគឺយើងត្រូវចាំនៅ syntax របស់វាសិន syntax ដែលយើងរៀបរាប់ពីលើមកហ្នឹងមានដូចជា include iostream using namespace int main អឺហើយបន្ទាប់មកយើងបើកបិទពងកញ្ចក់មកបើកគ្នាក៏យើងទៅ save វាថា equal 0អញ្ចឹងប៉ុណ្ណឹងគឺជា syntax របស់ភាសា C++ ដែលយើងគួរចាំបើសិនជាយើងសរសេរខ្វះឬក៏ផ្លេចសរសេរកន្លែងណាមួយគឺកូដរបស់យើងគឺវាអត់ដើរទេអញ្ចឹងកន្លែងនេះគឺមានថាជាកូដរបស់យើងជា block code ហើយខាងលើនេះគឺជា syntax របស់វាដែលយើងត្រូវចាំអញ្ចឹងឧទាហរណ៍ថា syntax របស់យើងយើងទៅសេខុសនៅពាក្យណាមួយឧទាហរណ៍ថាកន្លែង int main នេះយើងភ្លេចដាក់អក្សរ i ឥឡូវពេលយើង run ទៅតើវាមានអីកើតឡើងអញ្ចឹងគឺវា error ហើយឃើញគឺវាអត់ចេញកូដរបស់យើងទេនេះគឺវាអត់ចេញទេវា error អញ្ចឹងអឺតើតោះមួយ syntax នេះដែរគឺវាសំខាន់សម្រាប់កូដរបស់យើងដែលយើងត្រូវចាំឥឡូវខ្ញុំដាក់ពាក្យ int main ហ្នឹងឲ្យវាត្រូវតាមតម្រងដើមមកវាវិញឥឡូវជាមួយពេលខ្ញុំ run មកយេគឺវាដើរធម្មតាហើយមួយទៀតនៅកន្លែងពាក្យថា CI នេះឧទាហរណ៍យើងទៅសេខុសកន្លែង I នេះយើងដាក់អក្សរ U អញ្ចឹងគឺវា error ដែរដោយសារវាត្រូវអត់ត្រូវមួយ standard របស់ភាសាហ្នឹងទេអញ្ចឹងសម្រាប់ភាសាហ្នឹងគឺយើងត្រូវប្រើ CI សម្រាប់ឲ្យវាបង្ហាញកូដសម្រាប់ឲ្យវា print កូដឲ្យយើងហើយមួយទៀតឧទាហរណ៍ថាខ្ញុំភ្លេចបិទ semicolon អញ្ចឹងគឺវានៅតែ error អញ្ចឹងកូដរបស់យើងគឺវាដើរទេគឺវា error ដោយសារអីគឺវាខុសនៃទម្រង់របស់វាគឺយើងបន្ទាប់ពីយើងសេកូដហើយយើងត្រូវបិទសញ្ញា semicolon ដើម្បីបញ្ចប់នៃកូដរបស់យើងអញ្ចឹងពេលយើង run មកគឺវាដើរមកធម្មតាឥឡូវឧទាហរណ៍ខ្ញុំទៅសេកូដមកបន្តទៀត CI មកយើងទៅសេនៅក្នុងសញ្ញា double quote ដដែលយើងទៅសេថា hello C++ ចាំបន្តទៀតយើងកុំភ្លេចបិទសញ្ញា semicolon យេអញ្ចឹងដល់ពេលដែលខ្ញុំ run ទៅយេគឺវាចេញទាំងពីរខាងលើគឺយើងទៅសេវាថា hello world ហើយខាងក្រោមគឺយើងទៅសេវាថា hello C++ ក៏ប៉ុន្តែនៅក្នុងអឺកន្លែងកូដដែលវា print មកហ្នឹងគឺវាមានន័យថាវានៅជួរតែមួយអញ្ចឹងបើយើងចង់ឲ្យវាជាប់បន្ទាត់តាមបន្ទាត់ដែលយើងទៅសេនេះយើងត្រូវធ្វើម៉េចអញ្ចឹងយើងគ្រាន់តែដាក់ខាងក្រោយពាក្យថា hello world នេះមកយើងប្រើ slash មួយហើយនឹងអក្សរ n ហើយយើងប្រើកន្លែងយើងប្រើ slash n ទៀតគឺយើងត្រូវប្រើនៅក្នុងសញ្ញា double quote ដែរយើងអត់អាចប្រើនៅខាងក្រៅនេះបានទេកាលណាយើងប្រើនៅក្នុងខាងក្រៅសញ្ញា double quote នេះគឺវា error អញ្ចឹងឧទាហរណ៍ចាប់ខ្ញុំ run មកអញ្ចឹងយើងឃើញហើយគឺកូដរបស់យើងគឺវាចុះបន្ទាត់ដូចដែលយើងទៅសេអញ្ចឹងបើយើងអត់ដាក់សញ្ញាហ្នឹងទេគឺវានៅជួរតែមួយវាអត់ចុះបន្ទាត់ទេឥឡូវឧទាហរណ៍ខ្ញុំទៅសេកូដមកបន្តទៀតឧទាហរណ៍ថាខ្ញុំចង់ឲ្យវា print ពាក្យថា how are you ហើយយើង run មកអញ្ចឹងវាកន្លែង hello C++ ហើយនិងកន្លែង how are you នេះគឺវានៅជួរតែមួយដោយសារដោយសារតែកន្លែង hello C++ នេះយើងអត់បានប្រើសញ្ញា slash n ទេអញ្ចឹងបើយើងចង់ឲ្យវាជាប់បន្ទាត់យើងដាក់ slash n អញ្ចឹងគឺយើងឃើញគឺវាជាប់បន្ទាត់មកវាមាន3បន្ទាត់ទាំងអស់ដូចដែលយើងទៅសេខាងលើនេះដែរ។ ហើយមួយទៀតបើសិនជាយើងអត់ចង់ប្រើ slash n ទេបន្ទាប់ពីយើងតើសរសេរកូដមកសរសេរកូដចប់ហើយយើងប្រើគេថា endl អញ្ចឹង endl នេះមានន័យថា add line អញ្ចឹងមានន័យថានៅពេលដែលកូដយើង run មកបន្ទាត់នេះហើយគឺវា add line គឺវាមានថាវាបញ្ចប់បញ្ចប់បន្ទាត់ហ្នឹងហើយអញ្ចឹងទៅគឺវាចុះបន្ទាត់ទៅបន្ទាត់មួយទៀតអញ្ចឹងកន្លែងនេះបើយើងនេះយើងទៅ សេ endl ដូចគ្នាដែរមកដើម្បីឲ្យកូដរបស់យើងមួយមួយពេលវាចេញមកគឺវាស្អាតវាចុះបន្ទាត់យេអញ្ចឹងនៅពេលដែលយើង print មកគឺវាចុះបន្ទាត់យើងមិនចាំប្រើ slash n ក៏បានដែរកន្លែងចំណុចហ្នឹងអញ្ចឹងនៅក្នុងចំណុចនេះខ្ញុំចង់ point មកវិញគឺចង់ឲ្យយើងយល់ដឹងពី syntax របស់ភាសា C++ ក៏ដូចជាការសរសេរកូដរបស់យើងការ run កូដនិងការប្រើ CI នេះដើម្បី print កូដរបស់យើងក៏ដូចជាការសរសេរនៅក្នុងសញ្ញា double quote នេះអញ្ចឹងនៅក្នុងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេយើងគ្រាន់តែចងចាំប៉ុណ្្នឹងសិនទៅអញ្ចឹងវីដេអូក្រោយយើងនឹងតជាមួយនឹងការស្គាល់ដូចជា variable ការប្រើប្រាស់ variable ហើយនឹងការដែលយើងចង់ឲ្យគេបញ្ចូលទិន្នន័យពី keyboard របស់យើងអញ្ចឹងបញ្ចូលទិន្នន័យមិនដូចថានៅក្នុងកន្លែងនេះគឺវាដល់ពេលដែលយើង run ទៅគឺវាទិន្នន័យនេះគឺវាចេញមក auto ដោយសារយើងបានបញ្ចូលវាអញ្ចឹងបើសិនជាយើងចង់ឲ្យគេបញ្ចូលពី keyboard វិញអញ្ចឹងយើងត្រូវធ្វើម៉េចអញ្ចឹងអញ្ចឹងវីដេអូក្រោយខ្ញុំនឹងប្រាប់អ្នកនរគ្នាបន្តទៀត។